ម្រាបសួរនាងខ្ញុំឈ្មោះ HENG Kimhor ថ្ងៃនេះនាងខ្ញុំមកចែករំលែកនៅចំណេះដឹងរបស់ខ្ញុំតាក់ទងទៅនឹងការបែងចែកព័ត៌មានថាជាព័ត៌មានពិតឬក៏ព័ត៌មានមិនពិតហើយក្នុងវីដេអូនេះដែរនាងខ្ញុំមាន4ចំណុចដើម្បីណែនាំទៅកាន់អ្នកទាំងអស់គ្នា1ត្រូវពិនិត្យលើចំណងជើងព័ត៌មានជាការពិតណាស់ចំណងជើងព័ត៌មានក៏ជាផ្នែកមួយសំខាន់ក្នុងការបែងចែកព័ត៌មានថាពិតឬក៏មិនពិតបានដែរក៏ដូចជាព័ត៌មានមួយចំនួនដែលដាក់ថាព័ត៌មានក្តៅក្តៅរឿងធំហើយវាវល់ហើយនេះគ្រាន់តែជាការដាក់ដើម្បីឲ្យតាក់ទាញឲ្យយើងចែកសារតែប៉ុណ្ណោះមួយវិញទៀតយើងគួរតែត្រួតពិនិត្យលើអក្ខរក្រមរបស់ចំណងជើងព័ត៌មានពីព្រោះតែអ្នកសារព័ត៌មានដែលពិតប្រាកដគឺគេមានទំនួលខុសត្រូវខ្ពស់ក្នុងការសរសេរចំណងជើងព័ត៌មាន2ត្រូវពិនិត្យលើកាលបរិច្ឆេទឧទាហរណ៍ថ្ងៃនេះខ្ញុំចង់ដឹងថាតើមានអ្នកកើតជំងឺ COVID-19 និងអ្នកជាពីជំងឺ COVID-19 ប៉ុន្មានអ្នកប៉ុន្តែមានមិត្តភ័ក្តិនៅក្នុង Facebook បាន share ព័ត៌មានដែលមានរយៈពេលកន្លងផុតទៅច្រើនថ្ងៃមកហើយនេះក៏ជាបញ្ហាដែលនាំឲ្យយើងភ័ន្តច្រឡំទោះបីវាជាព័ត៌មានពិតក៏ដោយ3ត្រូវពិនិត្យលើប្រភពព័ត៌មានត្រូវហើយយើងត្រូវតែត្រួតពិនិត្យលើប្រភពរបស់ព័ត៌មានថាតើនរណាមានមុខងារអ្វីហើយមានទុននីតិអ្វីក្នុងការចែករំលែកព័ត៌មានទាំងនោះប្រសិនបើ account នោះមានអ្នកតាមដានតិចយើងគួរតែដាក់ការសង្ស័យលើព័ត៌មាននោះហើយហើយព័ត៌មានដែលគួរឲ្យទុកចិត្តគឺមានប្រភពមកពីក្រសួងអប់រំក្រសួងសុខាភិបាលនិងក្រសួងផ្នែកសារព័ត៌មានជាដើម4ត្រូវពិនិត្យលើការបញ្ចេញមតិឬ commentការពិនិត្យលើ comment ក៏ងាយឲ្យយើងដឹងថាព័ត៌មាននោះគឺជាព័ត៌មានពិតឬក៏មិនពិតបានដែរពីព្រោះនៅក្នុងនោះអាចមានអ្នកដឹងអំពីព័ត៌មានមួយហ្នឹងហើយអាចប្រាប់ពួកយើងនៅក្នុង comment ឬតាមការមើលការបញ្ចេញមតិការយល់ស្របនិងមិនយល់ស្របពីសំណាក់អ្នកប្រើប្រាស់អ៊ីនធឺណិតចំពោះព័ត៌មានទាំងអស់ហ្នឹងក៏បានដែរសរុបមកវិញដើម្បីបែងចែកព័ត៌មានថាពិតឬក៏មិនពិតយើងគួរតែត្រូវពិនិត្យលើចំណងជើងត្រូវពិនិត្យលើកាលបរិច្ឆេទត្រូវពិនិត្យអំពីប្រភពនៃព័ត៌មាននោះហើយនឹងត្រូវពិនិត្យមើលការបញ្ចេញមតិនៅក្នុង comment ជាចុងក្រោយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ដឹងច្រើនចំពោះព័ត៌មានคล้ายๆនៅក្នុងបណ្ដាញសង្គមអ៊ីនធឺណិតខ្ញុំចង់ឲ្យអ្នកចែករំលែកនៅវិធីទាំង4នេះទៅកាន់មនុស្សដែលអ្នកស្គាល់ដើម្បីឲ្យពួកគេចេះបែងចែកព័ត៌មានថាពិតឬក៏មិនពិតហើយបើអ្នកដឹងពីការបែងចែកព័ត៌មានពិតឬក៏មិនពិតតាមវិធីណាមួយផ្សេងទៀតកុំភ្លេចជួយចែករំលែកនៅក្នុង comment ផងណាអរគុណ